ក្នុងពិធីសន្និសីទសារព័ត៌មាននោះលោកបណ្ឌិតបន្តថាអតិថិជនដែលប្រើប្រាស់កម្ចីធនាគារ ACLEDA PLC រហូតដល់ដំណាច់ខែកក្កដាឆ្នាំ 2014 មានទំហំទឹកប្រាក់ $1,700 លានសហរដ្ឋអាមេរិកដែលមានអតិថិជនប្រើប្រាស់ជាង 32,000 នាក់ហើយភាគច្រើនជាអតិថិជនដែលប្រើប្រាស់កម្ចីឥណទានខ្នាតតូចនិងខ្នាតមធ្យមដែលមានការកើនឡើងប្រហែលជា $345,000 លានសហរដ្ឋអាមេរិកខណៈនៅដំណាច់ឆ្នាំ 2013 ទំហំឥណទានមានប្រហែលជា $1,400 លានសហរដ្ឋអាមេរិកក្រៅពីនោះធនាគារ ACLEDA ក៏មានផ្ដល់ឥណទានដល់អតិថិជនសម្រាប់ទិញផ្ទះក្នុងរយៈពេល10ឆ្នាំឥណទានសិស្សនិស្សិតនិងឥណទានសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនដូចជាការខ្ចីប្រាក់ទិញទូរស័ព្ទម៉ូតូកុំព្យូទ័រនិងតម្រូវការប្រើប្រាស់ប្រចាំថ្ងៃជាដើមលោកបណ្ឌិតបញ្ជាក់ថាលោកតែងតែយកចិត្តទុកដាក់ស្ដាប់ដំបូន្មានដ៏មានតម្លៃនិងបំពេញតម្រូវការរបស់អតិថិជននៅផលិតផលសេវាកម្មថ្មីៗប្រកបដោយការជ្រើសរើសយ៉ាងសម្បូរបែបកាលពីថ្ងៃទី 4 ខែកក្កដាកន្លងទៅថ្មីនេះធនាគារ ACLEDA បានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសេវា ACLEDA Internet ដែលជាសេវាលំដាប់ថ្នាក់ពិភពលោកប្រកបដោយសុវត្ថិភាពខ្ពស់និងមានភាពងាយស្រួលសម្រាប់អតិថិជនប្រើប្រាស់សេវាធនាគារដោយខ្លួនឯងតាមតម្រូវការគ្រប់ពេលវេលាគ្រប់ទីកន្លែងរហូតដល់24ម៉ោងនៅក្នុងមួយថ្ងៃ7ថ្ងៃនៅក្នុងមួយសប្តាហ៍ដោយពុំចាំបាច់ធ្វើដំណើរមកកាន់ការិយាល័យធនាគារ ACLEDA ដោយផ្ទាល់ឡើយគួរបញ្ជាក់ថាសប្តាហ៍នេះធនាគារ ACLEDA បានដំណើរការទីផ្សារអតិថិជនប្រើប្រាស់លើសេវាធនាគារនិងហិរញ្ញវត្ថុប្រមាណជា 70% ចំពោះឥណទានវិញធនាគារ ACLEDA មានចំណែកទីផ្សារជាង 23% ប៉ុណ្ណោះហើយនៅក្នុងឆ្នាំ 2014 នេះធនាគារ ACLEDA PLC រំពឹងថានឹងអាចរកប្រាក់ចំណេញយ៉ាងតិចឲ្យបាន $88 លានសហរដ្ឋអាមេរិកទៅ $90 លានសហរដ្ឋអាមេរិកឬក៏ក្រោម $100 លានអាមេរិកតិចតួច